Okay, hello everyone. Today I am going to show you about how to spell with all sound. And this is A and double L. A double L blending together sound all. ឥឡូវអ្នកអរគ្នាមកមើលការផ្សំជាមួយនឹង all នៅទីនេះ B all ball ball in ខ្មែរបាល់ For example, I play with the ball. I ខ្ញុំ play លេង ball បាល់ I play with the ball ខ្ញុំលេងជាមួយនឹងបាល់ឥឡូវនេះយើងមកមើលឧទាហរណ៍មួយទៀតជាមួយនឹងពាក្យ all tall tall all tall tall Okay tall in ខ្មែរខ្ពស់ For example you are not tall you អ្នក are not មិនមែន tall ខ្ពស់ you are not tall អ្នកមិនសូវខ្ពស់ទេឬក៏អ្នកមិនមែនខ្ពស់ទេណាខ្ពស់ឡើងទៅលើ tall យើងមកមើលពាក្យមួយទៀតជាមួយនឹង all sound all call all call in ខ្មែរ how call For example ណាយើងមកមើលឧទាហរណ៍ I call you Bo I ខ្ញុំ call ហៅឈ្មោះឬក៏ how you អ្នក Bo គឺជាឈ្មោះណា I call you Bo ខ្ញុំហៅអ្នកថា Bo ពាក្យមួយទៀតជាមួយនឹង w all wall in ខ្មែរជញ្ជាំង wall house wall ជញ្ជាំងផ្ទះ school wall ជញ្ជាំងសាលាឧទាហរណ៍ It is near the wall វានៅក្បែរជញ្ជាំងណាវានៅក្បែរជញ្ជាំងឬក៏វានៅជិតជញ្ជាំងឬក៏វានៅជាប់ជញ្ជាំង It is near the wall all wall ជាមួយនឹងសំឡេង sound W ហើយនឹង A W A ផ្សំបញ្ចូលគ្នាយើងបង្កើតបានជា sound war W A sound war ណាដងទៀត W A sound war ឥឡូវដើម្បីឲ្យស្រួលក្នុងការបញ្ចេញសំឡេង war អ្នកនរគ្នាចូលមើលពាក្យដែលខ្ញុំបង្ហាញនេះ water នេះយើងរៀនពីមុនហើយ war នេះគឺ W A មានសំឡេង war អញ្ចឹង water ទឹកណា water ទឹកFor example ជាឧទាហរណ៍ I play in the water ខ្ញុំលេងនៅក្នុងទឹក I ខ្ញុំ play លេង in នៅក្នុង water ទឹក I play in the water ខ្ញុំលេងនៅក្នុងទឹកបាទឧទាហរណ៍មួយទៀត W A sound war L ទីនេះជា silent letter អក្សរគ្មានសំឡេងអក្សរ K ទីនេះ sound ដូច្នេះ walk ដូច្នេះយើងអត់ប្រកបជាមួយនឹង L ទេដោយសារតែវាជា silent letter ក្នុងពាក្យនេះដូច្នេះយើងប្រកប walk in ខ្មែរដើរណាដើរ walk ដើរ Now look at example this is example You walk to school you អ្នក walk ដើរ school សាលារៀន You walk to school អ្នកដើរទៅសាលារៀនអូខេពាក្យមួយនេះយើងដឹងហើយថា W A sound war ប៉ុន្តែនេះមាន or មួយអាហ្នឹងដូចភាសាខ្មែរអញ្ចឹងកអាការរកាឧទាហរណ៍អញ្ចឹង or ទីនេះស្មើនឹងរះអញ្ចឹង war យើងប្រកប war W A war និង letter R sound រះ war ណា in ខ្មែរសង្គ្រាម war សង្គ្រាម Now look at example We don't like the war ណា We នេះពួកយើង don't មិន like ចូលចិត្ត war សង្គ្រាម We don't like the war ពួកយើងមិនចូលចិត្តសង្គ្រាមទេនរណាចូលចិត្តយើងអត់ដឹងព្រោះតែពួកយើងមិនចូលចិត្តសង្គ្រាមទេអូខេយើងក៏លេខមើលពាក្យមួយទៀត
ជាមួយនឹងសោនវដូចគ្នា WH ទីនេះក៏មានសំឡេងវះដែរជុំ was WH វាស្មើនឹង W មានសំឡេង was ដូចគ្នាដូច្នេះសំឡេងនេះអាចប្រកបជាមួយនឹងស្រៈ A ដែលមានសំឡេងវបានជាង WH សោនវះហើយនឹង letter A ផ្សំចូលគ្នាមានសំឡេងវណាដូច្នេះ WH A what in ខ្មែរអ្វីឬក៏ស្អីគេណា what in ខ្មែរអ្វីឬក៏ស្អីគេ now you look at example what are you doing what អ្វី are គឺជានៅ you អ្នក doing ហើយនឹង are គឺជាកន្សោមកិរិយាសព្ទដែលបកថាកំពុងធ្វើ are doing ជាកន្សោមកិរិយាសព្ទក្នុងល្បះសំណួរដែលបកថាកំពុងធ្វើ what are you doing តើអ្នកកំពុងធ្វើអ្វីហ្នឹងបើនិយាយឲ្យចំក្នុងភាសាខ្មែរធ្វើអីហ្នឹងធ្វើអីគេហ្នឹង what are you doing